អរុនសួស្តីលោកលោកស្រីនិងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយសុនមេសា អញ្ញាធមមិនទាន់បានបញ្ជាក់ពីមូលហេតុនៃអគីភ័យឆេះផ្សារកណ្ដាលលោកជាមនីថាដើម្បីឆ្នាំក្រោយគិតកម្មសម្រាប់លោកជាវិជាលោកអស់ចំនួនលើរដ្ឋាភិបាលលោកកឹមសុខាបានចាប់ផ្ដើមចោះមូលដ្ឋានវិញក្រោយការខកខានអរិយាពេលជាងកន្លះឆ្នាំក្នុងអរិយាពេលមួយឆ្នាំពលករខ្មែរនៅកូរ៉េខាងត្បូងបានផ្ញើលុយមកឲ្យកម្ពុជាប្រមាណជាមធ្យមបីរយលានដុល្លារសហរដ្ឋអាមេរិកមូស្គូមិនសង្ឃឹមឡើយថាប្រចាំមនុស្សនឹងឆាប់
ថ្ងៃទី23មករានេះអគីភ័យបានឆាបឆេះនៅផ្សារកណ្ដាលក្នុងរាជធានីភ្នំពេញនៅម៉ោង5:00ព្រឹកតាមសាកសួរនៅកន្លែងកើតហេតុផ្ទាល់បានឥឡូវថា អគីភ័យនោះបានឆាបឆេះពីក្នុងនៃផ្សារហើយច្រើនជាតូបផាត់មុខនិងតូបអត់សក់យ៉ាងណាក៏ដោយអាជ្ញាធរនៅមិនទាន់បានបញ្ជាក់ពីមូលហេតុនៃការឆាបឆេះនៅឡើយទេតែម្ដងម៉ោង 6:30នាទីកន្លងទៅអគីភ័យបានរលត់ទៅវិញហើយក្រោមកិច្ចអន្តរាគមន៍របស់រថយន្តពន្លត់អគីភ័យប្រមាណ15គ្រឿង ដែលលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិបានចាប់ផ្ដើមចុះមូលដ្ឋានសារជាថ្មីហើយការពិចុងសប្ដាហ៍នេះក្រោយពីលោកបានទទួលការលើកលែងទោះពីព្រះមហាក្សត្រកាលពីខែតុលាឆ្នាំ 2016កន្លងទៅខេត្តព្រះសីហនុខេត្តកំពតដែលស្ថិតនៅប៉ែកនិរតីនៃកម្ពុជាគឺជាទឹកដីដំបូងគេដែលប្រធានស្ដីទីគណៈបក្សប្រឆាំងរូបនេះនឹងធ្វើដំណើរទៅកាន់ប៉ុន្តែដំណើរចុះមូលដ្ឋានលើកនេះហាក់បានធ្វើឡើងដោយស្ងាត់ស្ងាត់ពោលគឺ
ដោយផ្ដោតតែទៅលើការជួបជុំជាមួយនឹងក្រុមមេដឹកនាំថ្នាក់ខេត្តក្រុងនិងស្រុកទូទាំងខេត្តព្រះសីហនុនៅថ្ងៃនេះលោកកឹមសុខាបានផ្ដល់ឱកាសដោយសេរីដល់ថ្នាក់ដឹកនាំទាំងអស់បញ្ចេញមតិអំពីចំណុចវិជ្ជមាននិងចំណុចអវិជ្ជមាននៅក្នុងការងារចំពោះមុខរបស់ពួកគេលោកអេងឆៃអ៊ីងមន្ត្រីជាន់ខ្ពស់គណៈបក្សប្រជាជនបានឲ្យដឹងថាដំណើររបស់លោកកឹមសុខាទៅកាន់មូលដ្ឋានលើកនេះគឺដើម្បីប្រមូលយកព័ត៌មានតែប
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសមាជិកសភាជាតិនៅពេលនេះនិងខេត្តកំពតនាថ្ងៃអាទិត្យនេះក្រុមអ្នកតំណាងរាជគណៈបកប្រឆាំងនិងគណៈដឹកនាំជាច្រើនទៀតក៏កំពុងដាក់មុខព្រួញចុះទៅការមូលដ្ឋានផ្សេងៗទៀតដើម្បីឈ្មោះទៅរកការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាឆ្នាំ2017 ដែលបញ្ហាយុទ្ធធររបស់លោកបណ្ឌិតកែមលៃវិញខណៈដែលភាពយុទ្ធធររបស់លោកមានសភាពស្ងប់ស្ងាត់នោះយុវជនមួយក្រុមបានធ្វើយុទ្ធនាការផ្សព្វផ្សាយនិងចែករំលែករូបថតនិងវីដេអូនិងសកម្មភាពរបស់លោកបណ្ឌិតកែមលៃរៀងរាល់ម៉ោង9យប់ជារៀងរាល់ថ្ងៃសកម្មភាពនេះត្រូវបានពួកគេអះអាងថាដើម្បីរំលឹកឲ្យពលរដ្ឋខ្មែរចងចាំនិងជួយស្វែងរកយុទ្ធធរជូនលោកបណ្ឌិតកែមលៃសូមបញ្ជាក់ថាលោកបណ្ឌិតកែមលៃត្រូវបានខ
នៅកណ្ដាលរាជធានីភ្នំពេញហើយពេលនេះសំណុំរឿងលោកមន្តកែមលៃត្រូវបានតុលាការបិទបញ្ចប់ការស៊ើបអង្កេតហើយ កាលពីថ្ងៃម្សិលមិញគឺជាខួបដើម្បីឆ្នាំនៃការបាញ់សម្លាប់លោកជាវិជាដែលជាអតីតមេដឹកនាំសហជីពការពីកម្មកដល់បីបាញ់មួយរូបនៅក្នុងប្រទេសកម្ពុជានៅព្រឹកមិញតំណាងរាជគណៈបក្សសង្គ្រោះជាតិសហជីពកម្មកក៏ដូចជាសហជីពបានជួបជុំគ្នាគរវិញ្ញាណក្ខន្ធលោកជាវិជានៅកន្លែងតម្កល់រូបសំណាក់របស់លោកនៅក្បែរវិមានឯករាជ្យលោកយឹមសវណ្ណអ្នកនាំពាក្យនឹងជាតំណាងរាជរបស់គណៈបព្វប្រឆាំងបានអំពាវនាវឲ្យអាជ្ញាធរបន្តស្វែង
ដោយពលិះរដ្ឋាភិបាលថាជួបជឿហើយរដ្ឋាភិបាលនេះនឹងរងចាំរដ្ឋាភិបាលថ្មីដើម្បីស្វែងរកយុទ្ធធម៌ជូនបងប្រុសរបស់លោកយ៉ាងណាក៏ដោយមកដល់ពេលនេះគឺជាដើម្បីឆ្នាំទៅហើយដែលអាញាធរនៅតែមិនអាចបែកមុខរកឃាតករពិតឃើញនៅឡើយទេជាអ្នកក្នុងឱកាសនេះវ៉ាន់សុគន្ធាសូមរំលឹកជូនលោកអ្នកស្ដាប់ឡើងវិញអំពីហេតុការណ៍នៃការបាញ់សម្លាប់លោកជីវវិជ្ជាកាលពីដើម្បីឆ្នាំមុន លោកជីវវិជ្ជាត្រូវបានគេតកបាញ់សម្លាប់កាលពីព្រឹកថ្ងៃទី21ខែមករាឆ្នាំ2009នៅតូបលោកកសែតមួយកន្លែងចុះប្របងវត្តលង្កាពលគឺនៅជិតផ្ទះរបស់លោកញឹមចន្ទសែនក្បែរវិមានឯករាជ្យតែម្ដងមុនការបាញ់សម្លាប់លោកជីវវិជ្ជាដែលកាលនោះគឺជាសកម្មជនរបស់គណៈបកសំរងស៊ីម្នាក់ផងនោះត្រូវបានគេគម្រាមសម្លាប់តាមទូរស័ព្ទទោះជាបែបនេះក្តីលោកមិនព្រមចាក់ចេញពីកម្ពុជាដើម្បីស្វែងរកភាពនោះឡើយ លោកជីវវិជ្ជាកាលនៅមានជីវិតគឺជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាលោកតែងតែបានជួយការពារកម្មករគ្រប់បែបយ៉ាងរហូតដល់ផ្លេកទាំងគិតពីជីវិតខ្លួនលោកផងគឺលោកចង់ឃើញកម្មករខ្មែរមានសិទ្ធិសេរីភាពចាក់ឆ្ងាយពីការរំលោភបំពានពីពួកថៅកែរោងចក្រនិងទទួលបានប្រាក់ខែសមរម្យអាចរស់នៅបានលោកក៏ធ្លាប់ដឹកនាំកម្មករធ្វើបាតកម្មដើម្បីទាមទារអត្ថប្រយោជន៍ផ្សេងៗពីថៅកែរោងចក្រនិងពីរដ្ឋាភិបាលកម្ពុជា
ជនក្នុងបេះដូងកម្មករនោះនេះត្រូវបានជន់អប្រៃប្រឡាយជីវិតដោយក្រុមកំភ្លើងដោយសង្វៃក្រុមទឹកភ្នែករອບរៃដំណក់ពីសំណាក់សញ្ញិននិងកម្មករកម្មការនី បន្ទាប់ពីលោកជីវជាត្រូវបានបាញ់សម្លាប់អាញាធរដ្ឋាភិបាលក៏បានខ្នះខ្នែងតាមរកចាប់ខ្លួនឃាតករដែរក៏ប៉ុន្តែចាប់បានតែឃាតករដែលមហាជនចាត់ទុកថាជាឃាតករសិប្បនិម្មិតតែប៉ុណ្ណោះនេះក៏ព្រោះតែម្ចាស់តូបលោកកសែតដែលជាកន្លែងលោកជីវជាត្រូវបានបាញ់សម្លាប់បញ្ជាក់ប្រាប់ថាជនសង្ស័យនោះមិនមែនជាឃាតករពិតទេជនសង្ស័យដែលអាញាធរចាប់ខ្លួននោះគឺលោកសុកសំអឿននិងលោកប៊ុនសំដាងបុរសទាំងពីរនេះត្រូវបានតុលាការក្រុង
ដែលបានបញ្ជាឲ្យចាប់ពន្ធនាគារម្នាក់ម្នាក់ 2 រឿងរ៉ាវបាញ់សម្លាប់លោកជីវជានេះក៏ត្រូវបានផលិតកោចិត្តអាមេរិកម្នាក់រៀបចំជាខ្សែភាពយន្តឯកសារមួយមានចំណងជើងថា No គឺកន្លែងនេះហើយបានខ្លាយជាទីជួបជុំគ្នាជារៀងរាល់ឆ្នាំរបស់អ្នកតំណាងរាស្ត្របប្រឆាំងសច្ញាតសាជីពនៅកម្មកតាមបីគោរពវិញ្ញាណខណ្ឌលោកជីវជាដោយសពមួយដងដែរអ្នកចូលរួមតែងតែអំពាវនាវឲ្យរដ្ឋាភិបាលស្វែងរកជារដ្ឋធម៌ជូនលោកជីវជាយ៉ាងណាក៏ដោយនៅថ្ងៃនេះខែនេះឆ្នាំនេះគឺរយៈពេលដល់ 3 ឆ្នាំគត់ទៅហើយតែរដ្ឋាភិបាលនៅតែមិនអាចស្វែងរកឃាតករពិតប្រាកដឃើញទៀត គឺរងចាំរដ្ឋាភិបាលថ្មីដើម្បីស្វែងរកជារដ្ឋធម៌ដល់បងប្រុសរបស់លោករដ្ឋមន្ត្រីការបរទេសរបស់ឡាវគឺកំពុងតែបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជាពីថ្ងៃទី 22 មករាសម្ញរហូតដល់ថ្ងៃទី 25មករាខាងមុខនៅក្នុងអំឡុងពេលបំពេញទស្សនកិច្ចនេះលោករដ្ឋមន្ត្រីការបរទេសនឹងចូលបង្គំគាល់ព្រះមហាក្សត្រកម្ពុជាសម្តេចព្រះនរោត្តមសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ហើយក៏ដូចជាចូលជួបជាមួយលោកប្រធានសភាដែលជារដ្ឋមន្ត្រីការបរទេសរបស់កម្ពុជាផងដែរបន្ថែមពីលើនេះលោករដ្ឋមន្ត្រីការបរទេសនឹងចូលរួមកិច្ចប្រជុំនៃគណៈកម្មការចម្រុះព្រំដែនកម្ពុជា-ឡាវជាមួយលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែន
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានវិលត្រឡប់ពីកិច្ចប្រជុំនៅក្នុងវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងប្រទេសស្វីសហើយនៅក្នុងឱកាសចូលរួមកិច្ចប្រជុំចាប់តាំងពីថ្ងៃទី11រហូតដល់ថ្ងៃទី20មករាមកលោកហ៊ុនសែនបានជួបជាមួយប្រធានក្រុមហ៊ុនធំៗរបស់ស្វីសរួមជាមួយនឹងមេដឹកនាំពិភពលោកមួយចំនួនទៀតនៅថ្ងៃទី10ដល់ថ្ងៃទី12ឧសភាខាងមុខកម្ពុជានិងក្រុងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំវេទិក
ពីពិភពលោករបស់រដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យភាគីស្វីសពង្រឹងទំហំពាណិជ្ជកម្មនៃប្រទេសទាំងពីរឲ្យមានការតែធំជាងមុនខណៈទំហំពាណិជ្ជកម្មបច្ចុប្បន្ននេះមានជាង30លានដុល្លារប្រទេសទាំងពីរនឹងបន្តពិភាក្សាគ្នាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មនៅក្រៅប្រទេសជាពិសេសទិសដៅជំរុញឲ្យវិស័យឯកជនកម្ពុជាស្វីសចូលរួមឲ្យបានច្រើនឡើងដូចជាការនាំផលិតផលស្វីសដែលមានគុណភាពចូលកម្
ពីសារការងារទ្វេភាគីជាមួយនាយករដ្ឋមន្ត្រីសុយអាតហើយកិច្ចពិភាក្សារវាងមេដឹកនាំទាំងពីរគឺផ្ដោតលើកិច្ចសហប្រតិបត្តិការទ្វេភាគីពហុភាគីបញ្ហាតំបន់និងអន្តរជាតិនិងបញ្ហាជនភៀសខ្លួននៅតំបន់អាស៊ីនិងអឺរ៉ុបដែលកំពុងវិវត្តការឡើងដែលមេដឹកនាំអឺរ៉ុបនិងអាស៊ានកំពុងតាមដានយ៉ាងយកចិត្តទុកដាក់បំផុតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានជួបពិភាក្សាជាមួយនាយិកាធនីគារអាមេរិកប្រចាំហុងកុងហើយជាលទ
ផ្ទះនៃការវិនិយោគក្នុងប្រទេសកម្ពុជាលើវិស័យធម្មពលសំណង់និងវិស័យហេដ្ឋារចនាសម្ព័ន្ធក្នុងពេលដ៏ខ្លីខាងមុខក្នុងប្រទេសកម្ពុជាដើម្បីរួមចំណែកក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សដល់ប្រទេសកម្ពុជាលើវិស័យសេវាដឹកជញ្ជូននិងវិស័យអាកាសចរចុងក្រោយនៃវេទិកាសេដ្ឋកិច្ចពិភពលោកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានចូលរួមវេទិកាស្ដីពីតើអាស៊ានជាសហគមន៍មួយហើយឬនៅដែលមានការចូលរួមពីលោកនាយករដ្
ពលករកម្ពុជាម្នាក់បានផ្ញើប្រាក់ប្រមាណ500ដុល្លារអាមេរិកជាមធ្យមមកឲ្យក្រុមគ្រួសាររបស់ខ្លួននៅក្នុងប្រទេសកម្ពុជាជាបញ្ញាដែលធ្វើឡើងតាមប្រព័ន្ធធនាគារតែប៉ុណ្ណោះដោយមិនបានគិតពីការផ្ញើក្រៅប្រព័ន្ធធនាគារនោះទេលោកបានបន្ថែមថានៅក្នុងមួយខែគិតជាមធ្យមពលករខ្មែរមានប្រមាណ 350,000 ดอลลาร์จิมชุมมาผมว่าเรื่องนั้นมาผมพูดจริงๆจะมาคนกุนซ่าเหมือนแกมโอดอลลาร์กุนจิมุนนั่งแกเหมือนยังดีแกเหมือนซะเล็กๆนู่นบ่า300ดอลลาร์ประมาณ ពរមានអន្តរជាតិផ្ដើមចេញពីបញ្ហារបស់អាមេរិកនិងរុស្ស៊ីរុស្ស៊ីត្រូវតែបោះបង់ចោលនូវការដឹកស្មានថាប្រចាំមនុស្សនឹងអាចលុបចោលវិញឆាប់ៗនៅទណ្ឌកម្មទួលនឹងខ្លួនក្រោមបទចោលប្រកាសថាមូស្គូពាក់ព័ន្ធទៅក្នុងចំនួននៅអ៊ុយក្រែនហើយបន្ទាប់មកបានភ្ជាប់យកទឹកដីគ្រីមេដែលបានផ្ដាច់ចេញពីប្រទេសអ៊ុយក្រែនកាលពីឆ្នាំ2014នេះគឺជាសេចក្តីប្រកាសរបស់នាយករដ្ឋមន្ត្រីរុស្ស៊ីឌីមីត្រីមេដវ
ដែលមានរូបគាត់ជាប្រធានបកនេះនិងដែលឧទ្ទិសដល់វិស័យកសិកម្មជាតិថ្លែងទៅបណ្ដាសមាជិកបកលោកមេដវេដេមានប្រសាសន៍សូមអស់លោកកុំសង្ឃឹមអីលឿននរណាដែលជាប់ឆ្នោតឬលើពួកអ្នកដឹកនាំថ្មីថ្មីនៅបរទេសដែលចូលកាន់តំណែងខ្លួនសំដីនេះរបស់គាត់
ចំណែកអ្នកនាំពាក្យវិមានក្រែមឡាំងលោកឌីមីទ្រីពេស្កូក្នុងសម្ភាសន៍ទៅប្រព័ន្ធផ្សព្វផ្សាយអង់គ្លេស BBC ថ្ងៃសៅរ៍ម្សិលមិញបានបង្ហើយឲ្យដឹងថាលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀពូទីនត្រៀមជួបជាមួយសមាភិកអាមេរិកទាំងម្ដងគឺលោកដូណាល់ត្រាំប៉ុន្តែដើម្បីឲ្យជំនួសបែបនេះប្រព្រឹត្តទៅកើតគឺត្រូវការពេលមិនមែនរອບសប្ដាហ៍ទេតែគឺរອបខែឯណោះ សម្រាប់រៀបចំវាគូនិយាយថាលោកពូទីននិងក្រុមមន្ត្រីដែលចំណិតនឹងគាត់ធ្លាប់បានកោតសរសើរលោកដូណាល់ត្រាំជាច្រើនលើកដោយសង្ឃឹមថាប្រធានាធិបតីថ្មីនេះនឹងខណ្ឌបញ្ចប់ទណ្ឌកម្មដាក់ដោយរដ្ឋបាលមុនរបស់អូបាម៉ាទល់នឹងប្រទេសរុស្ស៊ីក៏ដូចជាទល់នឹងអ៊ីស្រាអែលជុនរុស្ស៊ីនានាដែលជាប់សង្ស័យក្នុងការផ្លុំមកចេះជម្លោះនៅតំបន់បះបោររុស្ស៊ីនិយមប៉ែកខាងកើតអ៊ុយក្រែនក្នុងសម្ភាសន៍ទៅ BBC នោះ អ្នកនាំពាក្យវិមានក្រឹមឡាំងបានក្រើនរំលឹកកុំឲ្យសង្គមអន្តរជាតិថាទំនាក់ទំនងរុស្ស៊ីអាមេរិកអាចកិច្ចផុតពីបដិវេតកម្មនិងទំនោះតាមសន្តិគតសហព័ន្ធរុស្ស៊ីនិងសហរដ្ឋអាមេរិកជាប្រជាជាតិពីរធំជាងគេក្នុងលោកដែលមិនអាចយល់នៅដោយគ្មានការមោះមងនឹងគ្នាឬដោយគ្មានការប៉ះទង្គិចផលប្រយោជន៍គ្នា នៅក្នុងថ្ងៃទី1ក្នុងនាមជាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានស្វាគមន៍ដោយបាតកម្មប្រឆាំងនឹងលោកដែលត្រូវបានចូលរួមដោយនោះរាប់លាននាក់តាំងពីវ៉ាស៊ីនតោនរហូតដល់បារាំងអង់គ្លេសនិងប៉ូឡូញរូបប្រុសស្រីជាច្រើនសញ្ជាតិបានចេញដើរធ្វើបាតកម្មប្រឆាំងនឹងនយោបាយរើសអើងសត្រីនិងនយោបាយអន្តរប្រវេសន៍របស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីអាមេរិកថ្មី ចាប់តាំងពីអំឡុងពេលយុទ្ធនាការឃោសនាបោះឆ្នោតមកចំណុចសំខាន់មួយដែលគេតែងតែលើកឡើងទាំងគូប្រជែងរបស់លោកដូណាល់ត្រាំនិងអ្នកដែលនៅក្នុងគណៈបក្សសាធារណរដ្ឋដូចគ្នាគឺត្រង់ថាលោកដូណាល់ត្រាំតែងតែបង្ហាញនូវចរិតឆេវឆាវច្រើនដែលពិបាកនឹងទុកចិត្តនិងប្រកួតគោតនុយក្លេអ៊ែរអោយនៅទីបំផុតទៅគោតនុយក្លេអ៊ែរនេះពេលនេះគឺធ្លាក់ទៅក្នុងដៃរបស់លោកដូណាល់ត្រាំមែនចាប់តាំងពីលោកបានស្បត់ចូលកាន់តំណែងកាលព
ដែលបានចូលកាន់តំណែងក្លាជាប្រធានាធិបតីអាមេរិកពេញច្បាប់អ៊ីស្រាអែលដែលធ្លាប់តែទទួលការគាំទ្រពីលោកដូណាល់ត្រាំបានសម្រេចកិច្ចការពីថ្ងៃអាទិត្យម្សិលមិញផ្ដល់ការអនុញ្ញាតឲ្យគេសាងសង់ផ្ទះប្រមាណជាង 500 កន្លែងនៅយេរូសាឡឹមខាងកើតដែលអ៊ីស្រាអែលបានចូលកាន់កាប់ដោយខុសច្បាប់ដោយធ្វើយ៉ាងដូច្នេះអ៊ីស្រាអែលកំពុងតែផ្គឿននឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិដែលកាលពីខែធ្នូកន្លងទៅបានបោះឆ្នោតជាឯកច្ឆន្ទហាមប្រាំឃាត់អ៊ីស្រាអែលមិនឲ្យបញ្ឈប់រាល់ការសាងសង់សំណង់អាណានិគមនេះនៅក្នុងតំបន់ដែលកំពុងជាប់ចំនួនជាមួយប៉ាឡេស្ទីនសូមស្ដាប់សេចក្តីរាយការណ៍របស់ឈ
ប្រាសាទជាថ្មីឲ្យគេសាងសង់លំនៅឋានចំនួន560នៅក្នុងសង្កាត់3របស់ជេរូសាឡឹមខាងកើតដែលអ៊ីស្រាអែលចូលកាន់កាប់ដោយខុសច្បាប់ចាប់តាំងពីឆ្នាំសង្គ្រាមជាមួយអារ៉ាប់នៅឆ្នាំ1947 សារក្រុងអ៊ីស្រាអែលបានទទួលគម្រោងសូមសិទ្ធសាងសង់លំនៅឋាននៅជេរូសាឡឹមខាងកើតតាំងតែពីខែធ្នូម្លេះក៏ប៉ុន្តែទៅតាមការទៀមទារបស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលមិនចង់រងការរិះគន់ពីរដ្ឋបាលរបស់លោកអ៊ូម៉ាសារក្រុងបានសុខចិត្តផ្អាកគម្រោងមួយអនុសិនដំណឹងបានភ្លឹងខៀវឲ្យមានការសាងសង់ជាថ្មីនៅជេរូសាឡឹមខាងកើតកើតឡើងបន្ទាប់ពីប្រមុខរដ្ឋាភិបាលអ៊ីស្រាអែលលោកបេនជាមីន នេតាន់យ៉ាហ៊
ក្រៅពីការបង្ខំឲ្យប្រកាសសង្គ្រាមរបស់អាមេរិកនៅក្នុងតំបន់ដែលជាប្រធានាធិបតីអាមេរិកបានប្រកាសថាលោកដូណាល់ត្រាំ់ជាប្រធានាធិបតីអាមេរិកមិនប្រឆាំងនឹងការសាងសង់របស់អ៊ីស្រាអែលនៅជេរូសាឡិមនោះទេ រដ្ឋមកលោកដូណាល់ត្រាំ់ធ្លាប់បានបង្ហាញសមត្ថភាពគ្រប់គ្រងអ៊ីស្រាអែលនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតលោកធ្លាប់បានប្រកាសថាលោកនឹងទទួលស្គាល់ជេរូសាឡិមជារដ្ឋធានីតែមួយរបស់អ៊ីស្រាអែលហើយនឹងផ្ទេរស្ថានទូតអាមេរិកទៅនៅជេរូសាឡិមនៅពេលដែលលោកក្លាយជាប្រធានាធិបតីអាមេរិកកាលពីខែធ្នូកន្លងទៅលោកត្រាំ់នៅបានបរិហាររិះគន់ខ្លាំងៗទាំងក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិហើយនឹងរដ
ទាមទារឲ្យអ៊ីស្រាអែលបញ្ឈប់ជាបន្ទាន់រាល់ការសាងសង់សំណង់អាណានិគមកិច្ចនៅយេរូសាឡឹមខាងកើតដែលតាមពិតទៅប៉ាឡេស្ទីនសង្ឃឹមយកធ្វើជាអាណាគតរដ្ឋធានីរបស់ខ្លួនអ្នកនាំពាក្យរបស់រដ្ឋអំណាចប៉ាឡេស្ទីនអេណូវិននៅថ្ងៃអាទិត្យបានប្រកាសកាត់ទោសការសម្រេចរបស់សាលាក្រុងអ៊ីស្រាអែលដែលគេចាត់ទុកថាកំពុងតែបំផ្លាញការខិតខំប្រឹងប្រែងដើម្បីចរចាបង្កើតរដ្ឋពីរប៉ាឡេស្ទីនហើយនឹងអ៊
ដែលបានចាប់ខ្លួនអ្នកបង្កើតក្រុមប្រឹក្សាសន្តិសុខអន្តរជាតិអេអេហ្វអីនៅពេលនេះមកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចាត់វិធានការជៀសបន្ទាន់ទៅលើអ៊ីស្រាអែលដែលតាមប៉ាឡេស្ទីនកំពុងតែផ្គើនរំលោភសិទ្ធិសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខ យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសបារាំងគណៈបកសង្គមនិយមបារាំងដែលជាគណៈបកកណ្ដាលអំណាចបានរៀបចំការបោះឆ្នោតជុំទីមួយកាលពីថ្ងៃអាទិត្យម្សិលមិញដើម្បីជ្រើសរើសបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីបារាំងនៅខែមេសាខាងមុខដំណើរការបោះឆ្នោតរបស់គណៈបកសង្គមនិយមបារាំងបានធ្វើឡើងនៅក្នុងកាលៈទេសៈមួយដែលគណៈបកបានស្គាល់ការបែកបាក់និងចុះខ្សោយសម្លេងគ្រប់គ្រងនៅក្នុងប្រទេស វេទិកាមជ្ឈមណ្ឌលស្ដីពីការផ្ដល់ពិន្ទុលើលទ្ធផលនៃការបំពេញឬក៏ការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលអាណត្តិទី5នៃរដ្ឋសភាអ្នកខ្លាំមើលស្ថានភាពសង្គមនិងអ្នកចូលរួមជិត50នាក់បានលើកឡើងពីការព្រួយបារម្ភការយកចិត្តទុកដាក់របស់រដ្ឋាភិបាលលើវិស័យកងទ័ពវិស័យការពារជាតិដែលនៅតែមិនទាន់ប្រសើរឡើងហើយបើទោះបីជាថាវិការលើចំណាយនេះមានការច្រើនហើយមិនសមមាត្រទៅនឹងថាវិការជាប្រចាំឆ្នាំដែលបានចំណាយនោះឡើយ ការលើកឡើងយ៉ាងដូចនេះបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាកាលពីពេលថ្មីៗកន្លងទៅទើបតែបានអនុម័តសេចក្តីព្រាងច្បាប់ស្តីពីថវិកាជាតិឆ្នាំ2017ដែលនឹងត្រូវចំណាយថវិកាជាតិចំនួនប្រមាណ50ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលនៅក្នុងនោះការចំណាយលើវិស័យការពារជាតិមានប្រមាណ860លានដុល្លារតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់សបពិសី គោលនយោបាយសង្ខេបរួមនៃវិស័យការពារជាតិដែលវេទិកាមជ្ឈមណ្ឌលវិសាការពារមិនសមិញផ្ដោតសំខាន់ទៅលើការពង្រឹងកិច្ចការពារអធិបតេយ្យជាតិលើដែនគោកដែនកោះផ្ទៃក្នុងសមុទ្រការការពារសន្តិសុខជាតិនិងការប្រឆាំងរំអំពើដែលនាំទៅដល់ការបង្កអស្ថិរភាពនយោបាយនិងជម្លោះប្រដាប់អាវុធជាដើមបើតាមលោកបណ្ឌិតកឹមសុខអ្នកខ្លាំមើលការអភិវឌ្ឍសង្គមនិងនយោបាយមើលឃើញថាវិស័យការពារជាតិសន្តិសុខនិងសណ្ដាប់ធ្នាប់ពិតជាមានសារៈសំខាន
ปัจจัยกวิจัยนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ่งร้อยบ่าวเพียบเทียบนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ่งร้อยบ่าวเพียบเทียบนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ่งร้อยบ่าวเพียบเทียบนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ่งร้อยบ่าวเพียบเทียบนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ่งร้อยบ่าวเพียบเทียบนำปัจจัยกระแทกในขนมวิสัยการปิจิตรในมินพิบตนข้าวหนึ
ហើយតាមអ្វីដែលខ្ញុំទៅជ័យជាមួយនឹងមន្ត្រីកយតាក់ទងទៅនឹងថាវិការដែលអាចបាត់បង់ដោយសារតែការអនុគ្រោះពន្ធនាំចូលនេះយើងត្រូវបាត់បង់ថាវិការជាតិប្រមាណពី 23 ទៅ 30 លានដុល្លារហើយបើនិយាយអំពីពលគុកលួយនៅក្នុងជួរគ្រប់គ្រងវិញពីឆ្នាំមុនអមមានទៀងគាត់បានព្យាយាមរុករើក្រសួងរដ្ឋាភិបាលហើយនិងក្រសួងការពារជាតិប៉ុន្តែទីចុងបំផុតគាត់ជាអ្នកត្រូវសុំទោសគេវិញដោយសារគេមិន ហើយនឹងក្រសួងការពារជាតិប៉ុន្តែទីចុងបំផុតគាត់ជាអ្នកត្រូវសុំទោសគេវិញដោយសារគេមិនអោយរុករើហើយការណារុករើទៅវាឃើញកាន់តែច្រើនឡើងច្រើនឡើងហើយពីនោះមកទៅក៏ការទូតពិនិត្យលើអំពើពុករលួយនៅក្នុងជួរកងទ័ពហ្នឹងគឺមិនអាចធ្វើទៅបានទេអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបនេះបន្ថែមហើយយើងមួយទៀតដែលយើងឃើញដែរសម្រាប់ការប្រើប្រាស់កងកម្លាំងប្រដាប់អាវុធក្នុងការយកមកថែរក្សានៅសុវត្ថិភាពសម្រាប់ធ្នាប់ផ្ទៃ
ដែលមានសង្គ្រាមប្រឈមកម្លាំងប្រដាប់អាវុធដូចគ្នាអានឹងបានគេយកមកតែបើសិនជាកម្លាំងប្រដាប់អាវុធនឹងមិនទាន់មានធៀបធ្ងន់ធ្ងរទេពិសេសដូចជាចម្បាំងជាមួយប្រទេសជាតិខាងឬជាចម្បាំងរវាងគូបដិបត្តិដែលមានកម្លាំងដូចគ្នាអានឹងទៅហ៊ានគេអាចយកមកប្រើបានហើយសម្រាប់ការ ប្រឈមនៅក្នុងធម្មតាដែលយើងមានក្រុមបាតកម្មមានអីនេះអានឹងគឺជាតួនាទីរបស់ប៉ូលីសក្រសួងមហាផ្ទៃទេក៏ប៉ុន្តែក្នុងរយៈពេល 2 ឆ្នាំ
ហើយក៏អោបំពាក់ដោយ ក៏អោបំពាក់ដោយក៏អោបទាន់សម័យទំនើបបែបយោធាទំនើបលោកបណ្ឌិតកឹមសុខនេះគន់ទៀតថាអ្វីដែលយើងឃើញមែនទែនថាវិការជាតិដែលកំពុងកើនថ្វេដងក្នុងរយៈពេល 3 ឆ្នាំហ្នឹងដូចជាមិនបានយកទៅពិនិត្យនិងស្រាវជ្រាវនៅអ្វីដែលកំពុងតែប៉ះពាល់ដល់សន្តិសុខជាតិយើងបច្ចុប្បន្នមែនទែនទេឧទាហរណ៍រដ្ឋាភិបាលហាក់ដូចជាធ្វើអ្វីៗហ្នឹងគ្រាន់តែសម្លឹងមើលឃើញប្រយោជន៍បុគ្គលហើយខ្ញុំឧទាហរណ៍មួយអំពីការសន្យារវ
ยังเมื่อวิ่งได้ปุ่งรีดจะตุ่มนองคืนนี้ดาวไอ้ประปอนตูดทรัพย์อินเทอร์เน็ตการปราบปรามกิจสนีต่างอ้อนงตูดทรัพย์ก็ได้ประปอนอินเทอร์เน็ตก็ได้คือกรุ๊ปกรองบ้านต่างอ้อยังหาโดยเชื่อมันยกเลยนั้นตือสำหรับปุ่งเรื่องสมบัติเพียบคุณองค์การกาเปียคุณองค์ประเทศทมทมเก็บจีเยี่ยมบัดหนึ่งกาเปียแล้วประปอนปอดเมียนต่างอ้อนงครั้งน่ะจำนายไอ้โลกบันเด็ดเมียนนี้บันเทมมายืนเตรียมเทียบปีกำลังไทยเมียนตะปีสายเนี่ยนะก่อนหน้าจะจ
ปรังปังรัง กำลังตัวแต่มีสระนึงที่เชียงการโจทย์ทำไมเชียงมันดังทาผมนองนึงยังไม่เจ๊กับปัญแต่เชียงเมืองเต้ระทายบ้าโดยเชียร์มันตอนไอเจ็ดบ่ปองกองตัวแต่สมัครสมัครที่มุนดีโดยการนารึเชียงทำไมโจทย์เต้มีอาเมียนปะปอลแต่ดาวสมนึกในการกรุกรองมาเองไงมุกอันนั้นเชียงมันตอนเชียงคาได้ปัญแต่ผมหาเวียเต้กลายนู่นไงฉันกา รูปรือกองตัวคือเมียนเคยในทางขนมได้คือลูกเมียนนี่บัญชีติดแทนจีมุ้ยเจ้าตัวแต่การสำลันสำลันตระหนักสักยึดดังนั้นทางขนมดำตัวสวัสดิ์ชั้นนำการซับยึดเมียนกายเราแต่เราปีปอนเนี่ยหายแต่เกิดเชียร์มัดชุ่มกายมุ้ยการกองตัวปานทำเราหกสำเนียเลยนะคนแต่เรานี่ยึดเกิดจับดำสำลันกายในชาวอันดีไทยนี่เชียร์กับรูปบารมีได้ในขนมสมยึดทางขนมวิสัยกองตัวตาเพียงเชียร์เบียสบู่แต่กายคนแต่เมียนโกงเพี้ยนจังนั้นเหมือนแต่ใบไทรในจุ่มก้อนแล้วมัน ตักบันดาลในจุประตบัตเวติกันในองค์การเหมือนแม่รัฐบาลบานทลายแทนในเครื่องวิสัยการปีจิตรัฐบาลกู้แต่บังแหงปรมิตรในบันตุลุมตุลีนั่งประกอบด้วยดำลาเพียบแต่ดาวซาเทนะจนในบ้านจุดดังลูกตักบันดาลเลือกล้างจังดิฉันเองดำใบอ่อยนี้ยังกึศหาแต่ปอลปรมิตรในการจ่ายเวทำการจิตตะลุมวิสัยการปีจิตกูประทานเลือกตรงโฮปรมิตรนั่งอาซาเทนะจนบาน ดังตุบใบจีโปรมีนคลาจีโปรมีนสมงัดเดมไอปอลบ้านนั่นแต่โปรมีนนะเดมมันสมงัดกูแต่ปอลบ้านช้ำนั่นใบเอาอาซาเทียนะช่วงจุ่มเซฟไปจีโปรอดยังเคยนักนอนนั่งนอมีนกำรัดมาเยื่อเมื่อตรงติดพิบตรงโปรมีนไทยกาจีตนังกาปลาปลาตัวเลอวิสัยกาพิจิตทิพย์ชิมวยนังกาปลาโปรมีนไปตรงกาปลาจิลักนาศิวาซาเทียนะวิ่ง จำนายโลกบันเด็ดเมนดีวิ้งจังเลยรถทับปีบ้าหยกชิดตกดับบันแถมเลินสกมาลพิบระบอกกองตอบดับบำร้านในจูหมกจุ่มวิงการเลือดลางดิก้นปีวิสัยกาปีเจี๊ยบจีปิเซนในขนมจูกองตอบหลุดภัยสิแพนในนอมเปียตีสไอแก่ขณะรัฐมนตรีครอบบานเลือดลาง
ដែលបានបញ្ជាក់ថាវាគ្រាន់តែជាសេរីភាពរិះគន់និងទិដ្ឋានតែប៉ុណ្ណោះអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបញ្ជាក់ទៀតថាក្នុងច្បាប់ថាវិការជាតិឆ្នាំ 2017 រដ្ឋថាវិបាលបានដំឡើងប្រាក់ខែប្រាក់បំណាច់មុខងារប្រាក់សាធនិវត្តន៍ដល់មន្ត្រីរាជការព្រមទាំងកងកម្លាំងប្រដាប់អាវុធក្នុងនោះមានការដំឡើងវិវត្តមូលដ្ឋានក្នុងអត្រារដ្ឋ 2% ដោយកិច្ចចាប់ពីខែមករាឆ្នាំ 2017 និងការដំឡើងប្រាក់ឧបត្ថម្ភប្រពន្ធគោមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធសូមរំលឹកជូនថាដើម្បីពង្រឹងវិស័យកងទ័ពការពីពេលថ្មីៗនេះកងទ័ពកម្ពុជាបានចូលរួមធ្វើសមយុទ្ធរួមគ្នារវាងកងយុទ្ធព
ធម៌ការសង្គ្រោះជីវិតក្នុងពេលជួបគ្រោះមហន្តរាយនានា លើពីនេះទៀតកាលពីចុងឆ្នាំ2016ក្រសួងការពារជាតិបានរៀបចំការប្រឡងជ្រើសរើសនាយទាហានចំនួន620នាក់ចូលធ្វើជានាយទាហានសកម្មនាយទាហានកងទ័ពជើងគោកនិងនាយទាហានបន្តវេនផងដែរ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអ៊ីស៊ីខមគឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា សាលារៀនអន្តរជាតិអាមេរិកកាំងAIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មAIS ធ្វើឲ្យជីវិតកូនរបស់លោកអ្នកកាន់តែប្រសើរ សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុLOLC ដើម្បីគំនិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS ឥឡូវនេះបណ្ដាញសង្គមបានក្លាយទៅជាកន្លែងសម្រាប់ណាត់ជួបគ្នាដ៏សំខាន់រវាងអ្នកនយោបាយខ្មែរនិងម្ចាស់ឆ្នោតដែលជាប្រជាពលរដ្ឋម្ចាស់ឆ្នោតតាមដានអ្នកនយោបាយតាម Facebook ចំណែកអ្នកនយោបាយវិញបានយកវេទិកា Facebook នេះបង្អួតសកម្មភាពការងាររបស់ខ្លួននិងការប្រគល់ប្រជែងជាមួយដៃគូបដិបក្ខប៉ុន្តែលើបណ្ដាញសង្គម Facebook ការប្រគល់ប្រជែងខ្លះគឺជារឿងដែលមិនចាំបាច់និងអាចធ្វើឲ្យបាត់តម្លៃរបស់អ្នកនយោបាយខ្លួនឯងវិញក៏ថាបានផងដែរសូមស្ដាប់ការវិភាគរបស់អឹមរចនា ខណៈ Facebook គឺជាបណ្ដាញសង្គមដ៏ពេញនិយមបំផុតនៅកម្ពុជាដោយមានពលរដ្ឋកម្ពុជា 1/3 ប្រើប្រាស់វាមិនមែនជារឿងចំណាយតតែសោះដែលអ្នកនយោបាយខ្មែរជ្រើសយក Facebook ជាវេទិកាតាក់ទងជាមួយពលរដ្ឋប្រជាឆ្នោតអ្នកនយោបាយសំខាន់សំខាន់លើស្រុកខ្មែរនិយាយដោយចំពោះតែម្ដងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសមរង្ស៊ីប្រធានគណៈបក្សសង្គ្រោះជាតិគឺសុទ្ធតែជាអ្នកប្រើប្រាស់ប្រព័ន្ធ Facebook យ៉ាងសកម្មដំបូងនិយាយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាប្រើប្រាស់ Facebook ជារៀងរាល់ថ្ងៃសម្រាប់ទទួលព័ត៌មានពីប្រជាពលរដ្ឋហើយយកព័ត៌មានទាំងអស់នោះចែកចាយទៅតាមក្រសួងពាក់ព័ន្ធដើម្បីដោះស្រាយបន្តសកម្មភាពការងាររបស់លោកនាយករដ្ឋមន្ត្រីចុះសម្ពោធស្ពានបើកការដ្ឋានសាងសង់អគារជួបភ្ញៀវនិងវាយកូនហ្គោលជាដើមត្រូវបានផ្សព្វផ្សាយនៅលើទំព័រ Facebook មិនលុះថ្ងៃហើយក្នុងឱកាសពិសេសប្រមុខរដ្ឋបាលខ្មែរបានអួតសរសើរអំពីស្ថិរភាពនយោបាយសេដ្ឋកិច្ចហើយនិងសន្តិភាពនៅកម្ពុជាដែលលោកអះអាងថាបានមកពីការខិតខំប្រឹងប្រែងរបស់គណៈបកកណ្ដាលអំណាចចំណែកលោកសំរងស៊ីវិញធ្វើតែបាត់តែរាងកាយនៅក្រៅប្រទេសប៉ុន្តែលោកនៅតែរក្សាទំនាក់ទំនងជាមួយអ្នកគាំទ្ររបស់លោក តាមរយៈបណ្ដាញសង្គម Facebook ជារៀងរាល់ថ្ងៃព័ត៌មានសង្ខេបប្រចាំថ្ងៃដែលភាគច្រើននិយាយពីគណៈបកសង្គ្រោះជាតិសារនយោបាយយុទ្ធនាការទាមទារយុទ្ធធម៌ផ្សេងៗគឺជាអ្វីដែលគេតែងតែឃើញនៅលើទំព័រ Facebook របស់លោកសំ រង្ស៊ីក្រៅពីនោះប្រមុខបកប្រឆាំងក៏បានជ្រើសយកទំព័រ Facebook ដើម្បីវាយប្រហារទៅលើគណៈបកកាន់អំណាចនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាគូបដិបក្ខផងដែរមែនទែនទៅការវាយប្រហារទៅលើដៃគូប្រកួតប្រ
www.khmer.rfi.fr នៅទីបំផុតលោកដូណាល់ត្រាំបានក្លាយទៅជាប្រធានាធិបតីអាមេរិកទី48ក្រោយការស្បត់ចូលកាន់អំណាចជាផ្លូវការការពីថ្ងៃសុក្រទី28មករាកន្លងទៅការស្បត់ចូលកាន់អំណាចនេះគឺជាប្រពៃណីដ៏ចំណាស់មួយនៅក្នុងឆាកនយោបាយសហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ1935មកម្ល៉េះជាទូទៅប្រធានាធិបតីនេះគ្រាន់តែជាត្រូវការវត្តមានប្រធានាធិបតីជាប់ឆ្នោតថ្មីព្រះគម្ពីរមួយក្បាលនិងសម្ដីស្បត់ស្បាដែលមានពាក្យពេចន៍តែ 35 ប៉ុណ្ណោះប៉ុន្តែកម្មវិធីនេះបានចំណាយលុយច្រើនណាស់ដោយសារតែមានកម្មវិធីបន្តបន្សំផ្សេងៗទៀតបាទប្រៀបធៀបទៅនឹងវិធីសម្បត្តិរបស់ប្រធានាធិបតីអាមេរិកមុនៗកម្មវិធីរបស់លោកដូណាល់ត្រាំដែលជាប្រធានាធិបតីអាមេរិកថ្មីនេះត្រូវបានគេប៉ាន់ស្មានថាមានការចំណាយថវិកាខ្ពស់ជាងតាមនរណាជាអ្នករ៉ាប់រងការចំណាយនេះសូមស្ដាប់ការអត្ថាធិប្បាយរបស់បូលីនដាវីតដូចតទៅដោយតាមការគ្រោងទុកថ្ងៃទី 20មករាវេលាម៉ោង 12រសៀល លោកដូណាល់ត្រាំបានស្បត់ចូលកាន់មុខតំណែងជាផ្លូវការក្នុងឋានៈជាប្រធានរដ្ឋអាមេរិកលើកទី 45ដោយតាមប្រពៃណីក្បួនដង្ហែចម្ងាយ3គីឡូម៉ែត្រទៅលើដងវិថី នៅចំនួនបង្កើតទំនាក់ទំនងរវាងសមាជិកផ្ទុកការឡាយថ្មីនិងក្រុមអ្នកចំនួនជាដើមដោយសារតែមាននោះចូលរួមទស្សនារាប់សែនឬរហូតដល់រាប់លាននាក់នៅលើទីលានNational Mall ក្នុងរដ្ឋធានី Washington បន្ទុកចំណាយលើផ្នែកសន្តិសុខក៏កាន់តែខ្ពស់ឡើងផងដែរបើតាមសារព័ត៌មានរដ្ឋជាច្រើនកម្មវិធីស្បត់ចូលកាន់មុខតំណែងរបស់លោកដូណាល់ត្រាំចំណាយថវិកាអស់ប្រមាណ200លានដុល្លារសារព័ត៌មានThe New York Times យល់ឃើញថាតួលេខនេះខ្ពស់ជាងគេបង្អស់ក្នុងប្រវត្ត
ទៅតាមបានបែងចែកឲ្យទៅគណៈកម្មាធិការផ្សេងៗខុសៗគ្នាថាវិការចំណាយនេះមានមួយផ្នែកជាបន្ទុករបស់រដ្ឋាភិបាលអាមេរិកនិងអាជ្ញាធរពាក់ព័ន្ធនានា
ខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងៗគ្នាក៏ប៉ុន្តែការប្រារព្ធខួបទី13ឆ្នាំនៃគិតកម្មបានសម្រាប់លោកជីវវិជាកណ្ដាលទីក្រុងភ្នំពេញបានខ្លាយជាចំណងជើងរឿងសំខាន់នៅក្នុងកាសែតភ្នំពេញពណ៌ជីវវិជាដែលបានថ្លែងនៅថ្ងៃប្រារព្ធខួបដល់3ឆ្នាំនៃការបាញ់សម្លាប់បងប្រុសរបស់ខ្លួននៅក្នុងទីក្រុងភ្នំពេញដែលបានឡើងចំណងជើងរឿងថាការប្រារព្ធខួបទី13នៃគិតកម្មជីវវិជា
ជាមួយនឹងសមាជិកនៅក្នុងសហគមន៍ជនជាតិខ្មែរនៅមុខរូបសំណាក់របស់លោកជាវិជាស្ថិតនៅមុខវត្តលង្ការរាជធានីភ្នំពេញក្បែរកន្លែងឃាតកម្មលើលោកដើម្បីគោរពវិញ្ញាណក្ខន្ធនៅឃុំទី13ឆ្នាំនៃឃាតកម្មប៉ុន្តែមិនបានសម្ដែងជំនឿទៅលើសមាជិកក្នុងការស្វែងរកឃាតករទេខណៈដែលឃាតករពិតនៅតែរស់នៅដោយសេរីនៅក្រៅសំណាញ់ច្បាប់នោះ លោកជាមនីប្រាប់អញ្ញាធោឈប់ស៊ើបករណីធ្វើឃាតបងប្រខ្លួននេះគឺជាចំណងជើងរឿងសំខាន់មួយដែរនៅលើទំព័រកាសែតដឹកមូឌីដេលីជាភាសាអង់គ្លេសកាសែតជាភាសាអង់គ្លេសនេះបានបង្ហាញរូបភាពមួយសន្លឹកពីសមាជិកសហជីពសេរីកម្មករដែលបានថតរូបភាពនៅខាងមុខរូបសំណាក់របស់លោកជាវិជានៅក្នុងរាជធានីភ្នំពេញកាលពីថ្ងៃម្សិលមិញបន្ទាប់ពីពិធីរំលឹកខួប13ឆ្នាំចាប់តាំងពីប្រធានសហជីពដ៏មានប្រជាប្រិយភាពរូបនេះត្រូវបានខំកំភ្លើងបាញ់
ដោយសារតែរឿងនេះថា 13 ឆ្នាំបន្ទាប់ពីករណីធ្វើឃាតលោកជីវវិជាប្រធានសហជីពបានធ្វើឲ្យមានភាពតក់ស្លុតទូទាំងប្រទេសកាលពីថ្ងៃម្សិលមិញប្អូនប្រុសរបស់លោកបានស្នើសុំអនុញ្ញាតធោះឈប់ស៊ើបអង្កេតលើសំណុំរឿងនេះហើយដូច្នេះរដ្ឋាភិបាលអាចឈប់ធ្វើពុតថាខ្លួនកំពុងតែព្យាយាមស្វែងរកខ្មាំងកំភ្លើង
Dương vô ta án cả sát phần bệnh bó chi phí xa khám ai vĩnh, kào phí ca bỏ rốt khúc đọc bệnh nắm nơi khi tạm bánh xâm lạp lục chi mình ý nơi chật vọt lăng cát trong rịch thị phần bệnh nụ mốc. Cả sát bàn lãng trong nông trường rước xâm khăn mùi tiết bỏ chạm tháng ngày ní, cứ mê bạc bỏ chẳng cho mô lực hàn tiết hói, đòi bạp xa ca mở chân ở trên khuôn xâm lạp các phạp đồ. มาตามกระแสปีพิศานี้บรรทุกปีเคาะจัดหนึ่งไม่ดักน้อมคณะปะประชาชนกัมพูชีได้บานพร้อมเปลี่ยนโจจ้าแต่เพลียเพลียบานจานชาววิ้งมีดักน้อมคณะปะประช่างบานบ่งไว้ถึงจุดจีมุ่ยเนี่ยควบคุมนั่งสมาชิกระบบคลุ้นในขณะมูลฐานวิ้งได้ปรับปุ๋ยเอาเรียบจำคลุ้นสำหรับการผลักดูวิจิมิ้นในขนมกาบชนาวชีบรรทบรรทบในเป๊กหางมก พลุ่มเป็นป๊อบบานกัดสมกอลแทจับดามเชียร์เลือกตีมุ้ยโจทย์ในการแคดก่อของดับใบจุ๊บจีมุ้ยสกามมาจุ๊บหนึ่งสมาชิกได้ลูกคำสุขาบานปรับปุ๋ยเอาตัวตู้โจกาพลาดโดจีวิจิมิ้นมุ้ยเติมตามบ่มน้องปรัชนาระบอบโปรดบนตัวปีลูกเติมบานเลือกแหล่งตู้ได้ประมาหักซัดนรดอมเซฮามอนีลูกคำสุขาบานทลายขณะจุ๊บจีมุ้ยสมาชิกในไอติสนาการขณะปะสงครูจิตการปิดให้อัตตมาสมันทาประสันบานขณะปะการอำนาจปุ๋ยมันเติม การจุดจอดจ่าจมูกยืงยืงเตยเตยจอดเจ้าจมูกนั่งประชิดปอรอดในไอ้ธนบุรุษทันกระสายบานสร้างสำได้รบเนี่ยวิพีได้บานโยธากาเหมือนจุดจอดจ่ารบขณะปะจบชนาวเตียงปีวิ่งนั่งเหมือนเพื่อเอาขณะปะประชังบัดบองประชิดประชิดหนุ่มเต้บรรทัดขณะปะการอำนาจตะวันเต้ได้หนึ่งบัดบองประชิดประชิดหนุ่ม จำนายไอ้กษัตริย์ในเขมรเดียร์ลีกบานจบสายปีเรื่องนี้ได้ลอยบานตั้มดักจำลองเชื้อปรับหมดในอันระบบคลุนท้าลูกกำศขาตรอลับเตยทั่วสกามอภิษตามบรรดาแคดลังบิง เจ้ามันต่อจับอารมณ์ปีปัญหาในโยบายนั้นจะเนี่ยจำลองอันตรายเชื้อเวียงประเทศกัมพูชีโดยเคมบูเดียเดลีบันดาจำลองเชียงคากรอยโอบามาจับอนัตลูกหุ่นแสนประชมยุทธศาสตร์อเมริกได้มันประกอบประชี บทตามสำเนารบกษัตริย์นี้วิบังหันจากฉบับทางการปิดไฮซ็อกลูกในยุโรปมันเตยฮุนเซนบานปรับเนี่ยโจรุ่งวิธีการเศรษฐกิจผบลงได้ริจอมล้างในครองที่กรงดาวโวดังทาลูกเมียนอารามใบหน้าชมพูลูกบาราโอบามาอัตไตตะประเทศในตะวันตกสหรัฐอเมริกหนึ่งกู้ยืมใบเงี้ยมองโรคอาซีระบอบรถทับิบาลู ยึดมาบรรจับในตีเทศนาสารปรมีนในประเด็นนี้ได้แต่อ่านกระแสขมายถามกระแสบันดาอรุปีบบรมเนะบางแห่งตีพิบออกสังคมในเรื่องตั้งปวงมุกได้บานล้างจำนวนจึงท้าปุลกอกขมายได้กลมเจ้าสะหมดซึ่งมาลีจับจมรสกำปุ้งเตรกะลมนั่งจีวิต เมื่อตามอัตบอดกระสายขมายถามโลกแง้มสกสารได้เมียนอายุ30ปีฉน้ำรู้ในขนมไข่กับปุ่งฉน้ำได้จีบปุ่นโลกขมายมาเนี่ยขนมจำนำบุญเนี่ยได้เติร์กบานกรมเจ้าสะหมดสุมาลีจับบังแข็งตุกอริยะเปจิตปรามฉน้ำดำใบตีนเตี๋ยลอยมาเพย์เลียนดอลลาร์อเมริกได้บานเวอร์ตลอบหมกสกับนาดก้นกาปิดแค่กุจิกากระลองมกปุ่มตอนเมียนมกระบอเอาไว้จนจำชีวิตละล้อยได้กลมปงร่องจำโจเรียนจีเจียงเทอร์โมโต้ดำใบจับยอดอาชีพทำไม จังกรุษาเมื่อตามสำเนารบกษัตริย์นี้บานปีโปรเนธาลงแง้มสกสารได้องคุยในครององเรื่องกล่าวตามกรกคบลูกบานทลายทาจับตั้งปีบานเวิร์ตรลับหมกดอสรกำนาดเวนุคือรูปลูกก็ดูจีเนปเซงใบเนตีสเนื้อปุ่มตอนมีนการเงียบเพื่อนุตีได้สาแต่ร่องจ้ำคังองกาโน้มเตอร์เรียนประจักษ์ที่ได้มาเนะมาเนะบานชื่อเรื่องคือเชื่องชูชูหมดโต๊ะหนึ่งรถยนต์ บทโยกะชีวิตกรรมกรกัดเดนในกัมพูชาแต่มีการลงบาบาตัวใบจีนในครองชิ้นนำปีปอนดับรำปีนี้ประคายกู้ดอกบุกเก็บบันลาอังเตอร์ดอมร้อยห้าสิบใบดอลลาร์กระไดลูกกองท้าได้จีบตัวเทียนกรมสัมสัมประมัดจุยมัดบ้านในเยธากรรมกรพิจารณ์บานทะเลคลวนตัวจีนในจมเพาะบุญนรกีในปีดับประคายใจเหมือนกรุบ มัดจุยมัดจองไอ้กรรมกอเจสันซอมพระดำใบกิจปีกาจองพระกีได้เมียนกาปูสมสับบอดโยการบอมนวันด้วยต่อเตยและสอดแต่ประมาณไงตีนุเตคือปูในจองไข่แม่คารานิกรรมกอในครองอุตสาหกรรมกัดเดสมฤทธิ์บำเพ็ญหนึ่งสบายเชื่องในครองปฏิกรรมวิจิหนึ่งตุบานกาดำล้างประไข่กูนูฮอยแต่กาดำล้างประไข่มูลฐานปีมรอยสายสับเติมมรอยหาสบายดอลลาร์นี้ เธอบานเนี่ยจำเนียนคางสันซอมประในเยธาเนอร์ไตมันอาจผู้อ้อยชีวเพียบกรรมกรกรรมการณีได้พิจารณ์จีโกนใจเนี่ยหมกปิตติจนบอดนุบานประสาลางลอยลูกกบท้าได้จิตตะเทียนกรมสันซอมประมัดจุยมัดได้กำปองสอบทรายออกประดุมดอกกรมกรรมกรกะเอเจสันซอมประตามยุนกามัดจุยมัดลูกบานมือเคืองทางจะตูเตอร์คือผู้พอดได้จะกรรมกรกัดจำนายเชิญเจียวเซ
ពីសារគៀបសេដ្ឋកិច្ចរងថ្ងៃបឋមខែមរយថាឬក៏២០០គឺទុបអត់ជាប់ទេយើងគិតមើលបើសិនជាតម្លៃដំណិញម្ហូបអាហាររងថ្ងៃក៏ហូបចប់ហ្នឹងគឺអត់គ្រប់គ្រាន់ហើយចប់គាត់នៅមានគាត់មកពីតំបន់ញូវសែងសែងគាត់នៅទៅជួយហើយគាត់ត្រូវមានកាតព្វកិច្ចនៅក្នុងការជួយដល់ក្រុមគ្រួសារទៀតព្រោះអ្វីដែលពួកខ្ញុំដឹងគឺពួកគាត់ដែលមកធ្វើការងារនឹងពេញហ្នឹងភាគច្រើនមកធ្វើការដើម្បីជួយនៅក្នុងការដោះបំណុលឪពុកម្ដ
ធ្វើជាកម្មកកម្មការនេះនឹងក៏ត្រូវទៅដាក់ស្រុកទៅធ្វើការនៅថ្ងៃស្អីនោះដើម្បីបានលុយនឹងយកមកទូទាត់ជាមួយនឹងមីក្រូហិរញ្ញវត្ថុដែលច្បាប់នាំពីថ្ងៃថ្ងៃនេះផងដែរມັນខុសពីការលើកឡើងបែបនេះទេក្រុមកម្មកកាត់ដេតែងតែត្អូញត្អែថាការដំឡើងប្រាក់ខែដល់ពួកគាត់មិនសូវជាមានប្រយោជន៍នោះទេប្រសិនបើរដ្ឋាភិបាលមិនបានទប់ស្កាត់ ការដំឡើងថ្លៃទំនិញនៅលើទីផ្សារមានប្រសិទ្ធភាពនោះជាទូទៅក្រុមកម្មកអះអាងថានៅរៀងរាល់ពេលដែលពួកគាត់ត្រូវទទួលបានការដំឡើងប្រាក់ខែតិចតួចថ្លៃជួលបន្ទប់ទំនិញលើទីផ្សារក៏តែងតែឡើងថ្លៃនោះដែរការចរចាដំឡើងប្រាក់ខែគោលដល់កម្មកក្នុងឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់ស្បែកជើងនៅកម្ពុជាសម្រាប់ឆ្នាំ2017នេះក្រុមសហជីពថ្លាបានទាមទារឲ្យមានការដំឡើងរហូតដល់170ដុល្លារឯណោះ ក៏ប៉ុន្តែมันបានសម្រេចឡើយសមាជិកនៅក្នុងក្រុមសំខាន់ក៏នឹងហើយរយៈពេលលោកកុកថាដែលកំពុងប្រមូលកម្មកបានប្រមាណជា200នាក់ចូលរួមក្រុមសន្សំមិត្តជួយមិត្តលោកប៉ានិយាយថាក្រៅពីភារកិច្ចត្រូវផ្ញើប្រាក់ទៅឪពុកម្ដាយបងប្អូននៅឯទីជនបទដែលជំពាក់បំណុលគេនោះក្រុមកម្មកក៏ត្រូវដោះបំណុលខ្លួនឯងនៅភ្នំពេញនេះដែរលោកកុកថាដែលបានជួបក្រុមកម្មកជាសមាជិកមិត្តជួយមិត្តជាប្រចាំខែលោកបានដឹងថានៅ ពេលប្រាក់ខែតិចដើម្បីចាយគ្រប់ខែបន្ទាប់ពីពួកគាត់បានផ្ញើប្រាក់មួយចំនួនទៅផ្ទះហើយនោះក្រុមកម្មកកាត់ដេរមួយចំនួនធំត្រូវចងការប្រាក់គេចាយការប្រាក់ដែលឈ្មោះរកស៊ីជាមួយកម្មកកគេបានយកប្រាក់ថ្លៃណាស់កន្លែងខ្លះគេយកថ្លៃ5%ខ្លះ20%និងឈ្មោះខ្លះទៀតយកដល់50%នៃថ្លៃដើមឯណោះបើកន្លងមកយើងបានភាសានេះមួយគាត់គឺប្រាក់ខែឬក៏ប្រាក់ឈ្នួលដែលគាត់ត្រូវបានហ្នឹងគឺវាអត់គ្រប់ហ្មង អញ្ចឹងដល់ពេលអញ្ចឹងគឺជាផ្សេងអំពីមកទឹកពីទឹកចង់ក្រោយបាទមុនពេលអាបាក់ខែហ្នឹងគឺគាត់ដាច់មាត់តែម្ដងអញ្ចឹងគាត់ត្រូវតែខ្ចីគេខ្ចីឯងហើយខ្ចីគេខ្ចីឯងហ្នឹងគាត់នឹងទៅហូនណាគឺមានខ្ចីខាងឯកជនឬពេលខ្លះខ្ចីអ្នកស្គាល់គ្នាហ្នឹងគេយកការប្រាក់20%ក្នុងមួយខែទៀតអញ្ចឹងមានខ្ចី 100 ការពាក់20ឬក៏50%ខ្ញុំវាធ្ងន់កសម្រាប់ពួកគាត់នឹងមែនតើហើយនៅពេលដែលថ្ងៃដែលពួកគាត់បើកពាក់ខែហ្នឹងគឺជាថ្ងៃដែលគេចាំទាលុយគាត់ហើយពេលខ្លះគេនៅចាំទាលុយគាត់នៅមកពុកចាក់ក៏មានអីក៏មានថ្ងៃដែលគាត់បើកពាក់ខែហើយដល់ពេលថ្ងៃក៏តបឡើងគឺជាថ្ងៃដែលគាត់ចាប់ប្រាំខ្ចីលុយទីគេបន្តទៀតដែរអញ្ចឹងជីវិតកម្មករបស់ពួកយើងបាទឃើញគឺនៅជាប់អំណរគេលោះហើយទៅជាលក្ខណៈដូចយើងឃើញទៅដូចចំគេប
ហើយគាត់មានសិទ្ធិក្នុងការចូលរួមនៅក្នុងក្រុមសំកម្មកដែលសហការរវាងក្រុមសំប្រាក់មជ្ឈិមមិនឲ្យអង្គការសំប្រាក់នឹងគឺពួកគាត់បានសិទ្ធិសំសល់លុយហើយគាត់អាចខ្ចីលុយយកទៅសងពួកបំណុលឯកជនអីទាំងអស់ហ្នឹងហើយពីខែបន្ទាប់ទៅគាត់លែងទៅខ្ចីក្រុមពួកឯកជននឹងទៀតហើយវាការពាក់មានន័យថាគាត់បង់នឹងនោះ មកខែស្មើនឹងបងនៅក្នុងក្រុមសំយៈពេលដប់ខែដោយមើលឃើញពីទុកលំបាករបស់កម្មករក្រុមមិត្តជួយមិត្តដែលមានកិច្ចសហការពីមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សដែលហៅកាត់ថាសង្ត្រាក៏បានជំរុញចលនាសន្សំប្រាក់នៅក្នុងស្រទាប់កម្មករចលនានេះបានដំណើរការពីឆ្នាំមកហើយតែការយល់ដឹងនិងការចូលរួមរបស់កម្មករនៅមានកម្រិត តែជារួមមិត្តជួយមិត្តចង់ឲ្យកម្មករនៅទូទាំងប្រទេសកម្ពុជាយល់ដឹងពីសារៈសំខាន់នៃការសន្សំប្រាក់នេះដំបូងឡើយវាពិបាកមែនទែនសម្រាប់ឲ្យមានការចូលរួមពីពួកគាត់មកដល់200អ្នកនេះគឺមិនមែនជារឿងងាយស្រួលទេព្រោះពួកគាត់បាត់បង់នៅទំនុកចិត្តច្រើនជាមួយនឹងស្ថាប័នហិរញ្ញវត្ថុក្រុមអ្នកហូស៊ីឯកជនបោកប្រាក់ពួកគាត់យើងឃើញហើយនៅដែលកើតឡើងកន្លងមកអញ្ចឹងធ្វើឲ្យពួកគាត់ គាត់គិតថាយើងក៏ដូចគេដែរយើងក៏អាចមិនបោកប្រាស់គេដែរអញ្ចឹងគាត់ត្រូវស្ទូងគាត់ត្រូវស្វែងយល់រហូតដល់តំរងពួកគាត់ឃើញភាពចាក់ស្អីអញ្ចឹងទៅគាត់មានភាពជឿជាក់អញ្ចឹងអ្នកដែលគាត់ជឿជាក់អ្នកដែលគាត់គិតថានឹងល្អហើយពួគាត់នឹងបន្តពង្រឹងសមត្ថភាពរបស់ពួកគាត់យើងនឹងបរៀនពួកគាត់ដើម្បីឲ្យគាត់អាចមានលទ្ធភាពទៅបង្កើតក្រុមសំតាមហូចាក់របស់ពួកគាត់អញ្ចឹងយើងនឹងគាត់នឹងមានស្វ័យភាពច្រើនណាស់ន
ជួយមើលរបស់អង្គការសង្គ្រោះគឺជួយពង្រឹងបណ្ដុះបណ្ដាលធ្វើម៉េចឲ្យគាត់អាចមានសមត្ថភាពក្នុងការគ្រប់គ្រងនៅក្នុងការដឹកនាំក្រុមសំតាមពូចាក់តាមតំបន់របស់គាត់អញ្ចឹងថ្ងៃក្រោយទៅគឺថាតំបន់ហុងចាក់មានមួយក្រុមទៅហុងចាក់មួយនោះគឺមានមួយក្រុមសំគេទៅហើយតំបន់នេះគេហ៊ុំគ្នាទៅទៅជាក្រុមធំមានសមាជិកប្រមាណប៉ុន្មានម៉ឺននាក់អីចឹងទៅនៅក្នុងចំណោមសមាជិកមិត្តជួយមិត្តចំនួន 200 នាក់របស់កម្មករកាត់ដេពួកគេមិនសន្សំប្រាក់ច្រើននោះទេក្នុងមួយខែមួយខែ លោកកបថានិយាយថាក្រុមកម្មការគេបានកំណត់គ្នាថាប្រាក់សន្សំនៅក្នុងមួយខែមួយខែពីរង្វង់10,000 រៀលឡើងទៅការសន្សំប្រាក់មានលក្ខណៈនិងបទបញ្ជីផ្ទៃក្នុងមួយចំនួនដើម្បីការជឿជាក់គ្នាក៏ប៉ុន្តែអ្វីសំខាន់គឺថាបើកម្មករសន្សំប្រាក់បាន 10,000 ដែលមានបទពិសោធន៍ច្រើនក្នុងការសន្សំប្រាក់នេះលោកពន្យល់ពីវិធីសន្សំប្រាក់នៅពេលដែលពួកគាត់សន្សំនៅក្នុងក្រុមគឺទី1គាត់សល់លុយចាំគាត់សន្សំតិចពេញផុតប្រមាណហើយគាត់មានលទ្ធភាពគាត់អាចសន្សំដល់ 20,000 ដល់រហូតដល់ច្រើនគាត់ 400,000 យើងក៏អាចគាត់សន្សំច្រើនពេកដែរព្រោះវាយើងត្រូវថ្លឹងពីតលរយៈពេលហើយនៅពេលដែលពួកគាត់សន្សំហ្នឹងគាត់មានទុនហ្នឹងសមាជិកគាត់ខ្ចីលុយទៅអញ្ចឹងគាត់ អ្វីដែលគាត់ទទួលបានអត្ថប្រយោជន៍ហ្នឹងគឺគាត់អាចខ្ចីលុយបានបួនដងនៃលុយដែលគាត់ដាក់សន្សំចាំមួយឧទាហរណ៍គាត់សន្សំបានគាត់សន្សំ 10,000 គាត់អាចស្នើសុំខ្ចីបានដល់ 40,000 នៅពេលដែលសមាជិកគាត់ខ្ចីទៅគាត់បង់ការប្រាក់ចូលកម្ពុជាមានកម្មករកាត់ដេសម្លៀកបំពាក់និងស្បែកជើងប្រមាណជា 700,000 នាក់ក្រុមកម្មករមួយចំនួនបាននិយាយត្អូញត្អែថាធ្វើការរោងចក្រយូរៗទៅសល់តែជំងឺដោយសារតែប្រាក់ខែតិចហូបមិនគ្រប់ហើយបរិ
ដែលបានជួយដល់ទីមជ្ឈបហើយខ្ញុំសូមអរគុណលោកភក្តីភិបរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI និងម៉ោង 8:30 នាទីនឹងមានព័ត៌មានជាភាសាបារាំងដែលឡាយម៉ោង 8:30 និង 30 នាទីនឹងមានព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់មួយម៉ោងម្ដងអរគុណសិស្សហាដែលបានគ្រប់គ្រងបញ្ជីផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទសុនមេសាព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូមជម្រាបលា